អូបាញ់ច្រឹងចុងអោយគេស្មងត្រង់នឹងយើងគឺពីបាក់នឹងព្រោះតែបងក្រអូនចោលបងជាអ្នកចាំងពេញដងអូនបដូរផ្លាំងស្នេហ៍គេអ្នកក្រងអ្នកផ្សារអង្គព្រោះចង់ចាប់មនអូនតាប់មិនតនល្បិចយកលុយទិញស្នេហាគេឲ្យទឹកណៃពេលនេះទើបអូនដឹងថាមានប្រាក់ដុល្លារមិនមែនជាក្តីសុខពេលនេះវិលមកក្រមកវិញទឹកកំពុងពេញកំចាំងទឹកថែមអូនអើយរួមបងមានគេជំនុំអូនមកទៅហើយអូនចង់បកក្រយយឺតពេលហើយណាក៏ចូលរួមក្លាភញាត្រីនឹងឆ្មាច្បាស់ខងបំណងមិនខានត្រីរងក៏រួចទន្សាយក៏ចាប់មិនបានស្រលាញ់លុយលានបងចិត្តបងប្រានខងបងប្រានខុង